អ្នកទាំងអស់គ្នាជួបគ្នាថ្មីម្ដងទៀតហើយថ្ងៃនេះគឺនាងខ្ញុំនឹងនាំអ្នកទាំងអស់គ្នាទៅទស្សនានៃទិដ្ឋភាពនៅតាមស្រុកខ្សែចង្ការនៅក្នុងប្រទេសកម្ពុជាយើងជាពិសេសខែកដឹកបានចូលមកដល់ហើយដំណាំស្រូវរបស់ប្រជាកសិករគេចាប់ផ្ដើមទុំបណ្ដាប្រជាកសិករមួយចំនួនគេចាប់ផ្ដើមប្រមូលផលស្រូវហើយដូច្នេះហើយឥឡូវនេះសូមអ្នកទាំងអស់គ្នាមកទស្សនានៃទិដ្ឋភាពនៅតាមស្រុកខ្សែចង្ការនេះជាមួយនឹងនាងខ្ញុំទាំងអស់គ្នាវាអត់រឹងដល់ឆ្នាំវិញត្រូវមកចូលរំដួលដល់ជាងរួចតុនជាងនេះតុនអត់ដូចនេះទៅចាំវាត្រូវនេះវាតុនអត់ដូចដួលទេមើលតាមយូរនេះណាចំហងវាមិនក្បាច់ណាហ្នឹងចំហងវាចៅគាត់ចងធម្មតាទេម៉ាបើស្រុកខ្ញុំគេនេះមិនទៀតណោះគេវិញចំណងហ្នឹងហើយស្រុកខ្ញុំគេវិញគេដាក់ចេះអានោះគេតចំណងច្រើនហ្នឹងហើយគេក្តាប់ធំហីចានេះយើងទូចចឹងបាច់ហ្នឹងណា
ចំពោះคลิปវីដេអូនេះនាងខ្ញុំសូមបញ្ចប់តែប៉ុណ្ណេះសូមអរគុណសម្រាប់ការទស្សនាតាំងពីដើមរហូតដល់ចប់សង្ឃឹមថានឹងបានជួបអ្នកទាំងអស់គ្នានៅคลิปវីដេអូក្រោយៗទៀតសូមអរគុណ